ចាអរគុណច្រើននៅបាត់ចម្រៀងចុងក្រោយរបស់កញ្ញាចានេះគឺជានីតិចុងក្រោយហើយកម្មវិធីរបស់យើងគឺនៅតែចង់ស្ដាប់សំឡេងដ៏ពីរោះរបស់កញ្ញាបន្តទៀតប៉ុន្តែដោយសារវេលាមានកំណត់ចាមានជាពាក្យពេចន៍កវីជាការថ្លែងអំណរគុណសូមជើញជាចុងក្រោយសូមអរគុណដល់កម្មវិធីផ្កាយរះក្នុងសួនចាដែលផ្សាយផ្ទាល់ចេញពីស្ថានីយ៍ទូរទស្សន៍អប្សរាសូមជូនពរឲ្យកម្មវិធីនេះដំណើរការឈានទៅមុខជារៀងរហូតចាអរគុណហើយអរគុណដល់បងប្អូនដែលមកទស្សនានៅទ្រីផ្ទាល់ក៏ដូចជានៅតាមគេអាឋានជាពិសេសអរគុណដល់លោកគ្រូអ្នកគ្រូដែលជាគណៈកម្មការក៏ដូចជាបងក្រុមភ្លេងនិងវិធីការនីចាសូមជូនពរសូមជូនពរឲ្យសុខភាពល្អទាំងអស់គ្នាជាពិសេសគឺការងារដែលកំពុងតែប្រកបអាជីពនេះគឺថាឲ្យជោគជ័យទាំងអស់គ្នាចាអរគុណច្រើនជូនពរកញ្ញាដូចគ្នាសូមសម្រាប់កាន់តែស្រស់ស្អាតនិងទទួលបាននូវភាពល្បីល្បាញកាន់តែខ្លាំងក្លាជាងនេះទៀតសម្រាប់មិនថាក្នុងប្រទេសឬក៏នៅឯក្រៅប្រទេសចាជួបគ្នាឱកាសក្រោយណាអរគុណជម្រាបលាចាសូមស្វាគមន៍មកកាន់វគ្គប្រកាសលទ្ធផលនៅក្នុងកម្មវិធីផ្កាយរះក្នុងសួនវគ្គប្រចាំខែចាដួងផ្កាយដែលកំពុងតែឈរក្បែរនាងខ្ញុំនេះគឺសុទ្ធតែជាដួងផ្កាយដែលបានជាប់ប្រចាំសប្តាហ៍មិនដឹងថាតើដួងផ្កាយណាមួយដែលនឹងត្រូវជាប់នៅក្នុងវគ្គប្រចាំខែនាពេលនេះដើម្បីនឹងឈានទៅដល់ការប្រកួតនៅក្នុងវគ្គផ្ដាច់ព្រាត់ដើម្បីយកនៅប្រាក់រង្វាន់រួមទាំងពានរង្វាន់នៅក្នុងកម្មវិធីផ្កាយរះក្នុងសួនរបស់យើងចាមុននឹងខ្ញុំប្រកាសលទ្ធផលក៏សូមជម្រាបជូនទៅដល់អស់លោកអ្នកដែលតែងតែនិយមទស្សនាចារាល់កម្មវិធីរបស់ស្ថានីយ៍ទូរទស្សន៍អប្សរាថានៅក្នុងពេលថ្មីខាងមុខនេះស្ថានីយ៍ទូរទស្សន៍អប្សរានឹងបង្កើតនៅកម្មវិធីថ្មីជាច្រើនទៀតដើម្បីបម្រើអារម្មណ៍លោកអ្នកទស្សនាតម្រូវទៅលើបងប្អូនប្រជាពលរដ្ឋគ្រប់វ័យមិនថាសម្រាប់កុមារាកុមារីសម្រាប់មិត្តយុវវ័យក៏ដូចជាសម្រាប់លោកអ៊ំលោកពូអ្នកនាងដែលជាវ័យចំណាស់ចាហើយជាពិសេសនោះដូចជាកម្មវិធីមេផ្ទះលេខ1កំពុងតែត្រៀមចេញនៅក្នុងពេលខាងមុខនេះផងដែរយើងត្រូវការជ្រើសរើសបេក្ខនារីដែលមានស្វាមីរួចហើយចាដែលមានវិជ្ជាជីវៈផ្នែកមេផ្ទះក៏ដូចជាផ្នែកសិល្បៈផ្សេងសូមអញ្ជើញមកដាក់ពាក្យមកកាន់កម្មវិធីរបស់យើងដែលមានទីតាំងស្ថិតនៅខាងជើងផ្សារបឹងកេងកងចានៅក្នុងពេលនេះយើងងាកមកកាន់កម្មវិធីផ្កាយរះក្នុងសួនរបស់យើងតើដួងផ្កាយទាំង4ដួងនេះដួងផ្កាយណាមួយទៅដែលនឹងត្រូវជាប់នៅក្នុងវគ្គប្រចាំខែចាមុននឹងប្រកាសលទ្ធផលបងសូមប្រាប់ឲ្យហើយបងប្រុសបងស្រីចាដួងផ្កាយទី1ទី2ទទួលបាននៅចលិភីឬក៏យ៉ាងណានោះកម្មវិធីរបស់យើងបានធ្វើការចាសម្រេចឬមកហើយគឺយើងបានរកឃើញដួងផ្កាយមួយដួងដែលមានពន្លឺរស្មីយ៉ាងត្រចះត្រចង់នៅក្នុងវគ្គនេះហើយយើងបានឆ្លងកាត់នៃការវិភាសាយ៉ាងល្អិតល្អន់ពីគណៈកម្មការក៏ដូចជាពីអ្នកដឹកនាំនៅក្នុងកម្មវិធីរបស់យើងចាបងប្អូនដែលកំពុងទស្សនានៅខាងមុខកំពុងតែមានការចាអន្តរសាចង់ដឹងថាដួងផ្កាយណាមួយដែលនឹងត្រូវជាប់នៅក្នុងវគ្គនេះដួងផ្កាយណាមួយដែលបងប្អូនពេញចិត្តចាមានពីលេខ1លេខ2លេខ3លេខ4មានទាំង4ដួងហ្នឹងអញ្ចឹងដួងផ្កាយណាមួយដែលត្រូវចាអរគុណច្រើនចំពោះការគាំទ្ររបស់បងប្អូនហើយចំពោះបងប្អូនដែលកំពុងទស្សនានៅឯគេហដ្ឋានលោកអ្នកក៏ប្រកាសជាចង់ដឹងដែរថាដួងផ្កាយណាមួយដែលនឹងត្រូវជាប់ដូច្នេះដើម្បីកុំឲ្យលោកអ្នកចាទន្ទឹងរង់ចាំនេះខ្ញុំសូមប្រកាសលទ្ធផលដោយតទៅដួងផ្កាយដែលជាប់ប្រចាំខែនេះគឺបានទៅលើដួងផ្កាយទីសូមអបអរសាទរដល់ដួងផ្កាយទីនោះសុំសួរអ្នកកំពុងងើបឈរនោះដួងផ្កាយទីប្រមាណដួងផ្កាយទី1ចាដូច្នេះអបអរសាទរដល់ដួងផ្កាយទី1ច្រើនចំពោះការគាំទ្ររបស់អស់លោកអ្នកដែលអញ្ជើញមកទស្សនាផ្ទាល់នៅទីនេះក៏ដូចជានៅឯគេហដ្ឋានយើងបានរកឃើញហើយដួងផ្កាយដែលជាប់ប្រចាំខែនេះគឺបងអូនគឺចាបេក្ខជនទី1ចាហើយកម្មវិធីរបស់យើងសូមចូលរួមសោកស្ដាយចំពោះបេក្ខជនបងអូនស្រីទី2ទី3និងទី4ផងដែរសមត្ថភាពគឺមិនខុសគ្នាប្រមាណទេចាប៉ុន្តែលើកខ្វះគ្នាត្រង់ចំណុចតិចតួចតែប៉ុណ្ណោះចាកម្មវិធីរបស់យើងគឺនឹងតែស្វាគមន៍វត្តមាននៅឱកាសក្រោយៗទៀតចាអរ
នេះសូមថ្លែងអំណរគុណដល់អ្នកចូលរួមឧបត្ថម្ភធំនៅក្នុងកម្មវិធីគឺក្រុមហ៊ុន Toyota Cambodia លើសពីការរំពឹងទុកសម្រាប់ការរថយន្ត Brixton ដែលនឹងទៅបដិមុខដោយក្រុមហ៊ុនគំនួនអាហារ៉ាន់នីហារ៉ាន់បន្ទាបព្យាបាលថ្មីដួងសិទ្ធសូមបង្កើនស្នាមញញឹមនិងភាពជឿជាក់របស់លោកអ្នកជាមួយបន្ទាបព្យាបាលថ្មីដួងសិទ្ធទឹកដោះគោជូរជិនវ័យឆ្ងាញ់ដើម្បីកុមារត្រូវការភាពឆ្លាតវៃជិនវ័យជីងអរគុណដល់ចនចាន់សាឡនផ្ដល់ជូនការផាត់មុខនិងធ្វើសក់យ៉ាងស្រស់ស្អាតដល់កម្មវិធីរបស់ស្ថានីយទូរទស្សន៍អប្សរារបស់យើងដែលមានទីតាំងស្ថិតនៅវិថីកម្ពុជាក្រោមលេខទូរស័ព្ទ098 74 75 75និងហាងកាត់ដេរសម្លៀកបំពាក់ម៉ាយដែលមានទីតាំងស្ថិតនៅផ្លូវ143លេខទូរស័ព្ទ016 55 99 77ហើយក៏មានទទួលបង្រៀនសិស្សផ្នែកកាត់ដេរនេះផងដែរនិង Power Sound ដែលតែងតែផ្ដល់ជូនគ្រប់គ្រាន់ទៅតាមតម្រូវការរាល់កម្មវិធីប្រគំតន្ត្រីរបស់អស់លោកអ្នកចានៅក្នុងគណៈពេលនេះការរះក្នុងសួនសូមអរគុណដល់អស់លោកអ្នកនិងសូមលំអរកាយគោរពលា